នេះបងប្អូនអើយពស់ចូលចក្រានបាយបងប្អូនចូលចក្រានយើងចិត្តនេះឡើងប៉ុណ្ណីនឹងឥឡូវខ្ញុំសកម្មភាពដែលខ្ញុំទៅដាំទឹកក្តៅអញ្ចឹងស្អីផ្ទះខ្ញុំធ្វើក្រែមហើយចក្រានវានៅចិត្តព្រៃដែរ4 5ថ្ងៃបើខ្ញុំដាំទឹកម្ដងអញ្ចឹងឆ្ក្រានទុកចោលនៅនោះហូតអញ្ចឹងពេលព្រឹកខ្ញុំមកកាយផេះកាយអីចេញបងប្អូនស្រាប់ថាមិនដឹងថាពស់វាចូលតាំងពីម៉ោងប៉ុន្មានអីចឹងចូលពងកាយកាយកាយអញ្ចឹងឲ្យកកមកឡងប៉ុណ្ណីវាប្រុងយកមកហក់មកខាំយើងអញ្ចឹងតបយើងកាយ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 អញ្ចឹងវាទៅចិត្តវាអើតកហ្មងបងប្អូនអត់កទាំងឆ្ងក់ហ្មងដឹងថាវាចូលតាំងពីម៉ោងប៉ុន្មានអញ្ចឹងហើយមិនដឹងថាពស់អីទេបងប្អូនអើយកាចសាហាវមកពេលដែលយើងនៅចិត្តវាហក់មកខំយើងធ្លូធ្លូមកបងប្អូនណាស្គាល់ជួយ comment នៅខាងក្រោមមកស្គាល់ពស់អីគេពស់ហ្នឹងនេះនេះនេះបងប្អូននេះអត់កឆ្ងល់បងប្អូនមើលឃើញបងប្អូនខ្ញុំអត់បានបរិចដោយសារអីកាមេរ៉ាថតឆ្ងាយធ្វើសកម្មភាពខ្ញុំថតកូក្រាមអញ្ចឹងដាំតកូក្រាមមកពស់ចូលនៅក្នុងអានៅចូលក្នុងអាឆ្ក្រានក្រោមបងប្អូនឥឡូវខ្ញុំយកកាមេរ៉ាថតបងប្អូនមើលអញ្ចឹងនេះបងប្អូនចាំមើលបងប្អូនចាំមើលបើកនៅឡងនៅឡងវេលបងប្អូនប៉ុណ្ណីមកអត់ដឹងថាពុះអីទេបងប្អូនវានៅក្រោមហ្នឹងវាកក់ក្ដៅវាក្ដៅក្ដៅក្ដៅផេះផេះផេះចូលនៅមួយវាកន្លែងហ្នឹងវាមានតំណងណាបងប្អូនចូលផ្លុកបើសិនយើងមិនដឹងថាជាយើងដាក់ភ្លើងដាក់អីចូលហើយយើងនេះបងប្អូនថាចឹកយើងផ្លាប់ចឹងណានេះបងប្អូនបើកឡើងនៅប៉ុណ្ណីមកនឹងឥឡូវយើងយកអីមកប៉ះវាមកហក់ខំដៃយើងធ្លូធ្លូមកនេះនេះឃើញណាកាចណាបងប្អូនណាស្គាល់ពុះអីគេជួយ comment នៅខាងក្រោមផងបងប្អូនគួរតែគិតយកធ្វើស្អីឥឡូវនេះគិតតែយកស្ងោសយកអីឥឡូវបកាយម្លឹងម្លឹងយើងលែងវិញវាអត់កើតចឹងណាវាអាចបំស្ងោក៏ជូរគ្រឿងនេះយ៉ាងមិនទៅគឺវាគេថាគេរួចខ្លួនគេទុកឲ្យរួចខ្លួនទុកកាមេរ៉ាណាស្រេឥឡូវខ្ញុំទៅស្រេកាមេរ៉ាកម្មអីវាតំណងចាប់ប្លង់បងប្អូនមើលឃើញច្បាស់ច្បាស់ចឹងនេះបោកវែកបោកវែកអូគេកាចគេណាកាចគេនឹងឲ្យចាំមើលខ្ញុំទៅរកអីមកចាប់ចឹងទុកឲ្យវានៅនឹងសិនកាត់កាមេរ៉ាកន្លែងនឹងមួយទុកវានៅនឹងសិនចឹងទៅរកស្អីយកមកចាប់ចឹងពេលដែលយកស្អីមកចាប់បាត់បងប្អូនអត់បាននេះយើងប្រហែសដែរបងប្អូនតែអត់អីទេយើងរកឃើញវាអត់ទៅណាទៅដោយសារអីពោះវាដឹងថាមានព្រៃព្រៃនៅចឹងមានអុបទ្រប់ចឹងវាចូលបងប្អូនពោះហ្នឹងហើយចាថារឿងប្រហែសដែរណានោះសើបាត់នៅចិត្តផ្ទះចឹងរឿងភ័យដែរក្លយនៅកន្លែងណាកន្លែងណីចឹងតែយើងមិនបានធ្វើអីវាបានចឹងដល់រមួយថ្ងៃអត់ចង់ឃើញបងប្អូនអើយនោះទៅមើលឃើញអាកន្លែងណាវាចង់វាចូលវិញនេះស្មានថាវាទៅព្រៃបាត់ហើយវាចូលនៅអានឹងវិញហ្នឹងណាវាចូលកន្លែងវាធ្លាប់រស់នៅចឹងមានណាចាប់ខ្ទុយជាប់ទាញមកស្បេស្បេហ្នឹងឲ្យចាប់ពោះរបៀបចឹងបងប្អូនអាហ្នឹងបើសិនជាចាប់តែប្រហែលវាខំដៃចឹងណាចាប់យ៉ាស់យ៉ាស់ស្បេតឲ្យវាដល់ក្បាលវាចាញ់យើងស្កត់នេះវាយើងទាញមកបើសិនយើងចាប់ប្រហែសវាអាចនឹងខំដៃអីចឹងហ្នឹងឥឡូវយើងចាំបងប្អូនចឹងដល់ពោះអីទេណារឿងធំណាស់បងខ្ញុំថតពីចម្ងាយបងប្អូនទៅនេះទេប្រព័ន្ធមេជើងនិយាយទៅវែងដែរនឹងបងប្អូនស្គាល់ពោះហ្នឹងណាបងប្អូនជួយ comment ម្នាក់មួយមកចាប់បានបងប្អូនហើយអត់ឲ្យរួចខ្លួនទេបងប្អូនដោយសារអីយើងហានិភ័យណាសត្វហ្នឹងមានយកប៊ីតខ្លួនបានទេនេះខ្ទុយវីដេអូខ្ញុំដាក់សារថ្មីបងប្អូនមើលម្ដងទៀតចឹងណាសារខ្ញុំថតពីចម្ងាយដែរទេកាមេរ៉ាមួយទៀតថតចិត្តចឹងណាហើយបងប្អូនណាចូលចិត្តវីដេអូបែបស្រុកស្រែងបងប្អូនអាចជួយចុចជាវឬក៏ចុច Subscribe ម្នាក់មួយបងប្អូនដើម្បីខ្ញុំថតសកម្មភាពរាល់ថ្ងៃមិនថាធ្វើអីក៏ខ្ញុំថតបងប្អូនមើលដែរបងប្អូនចា